6យ៉ាងដែលយុវវ័យតែងយល់ច្រឡំអំពីការរួមភេទលើកដំបូងការពិតដែលអ្នកត្រូវដឹងនៅក្នុងសង្គមដែលបច្ចេកវិទ្យាដើរលឿនការឈានចូលដល់វ័យបង្កកំណើតគឺជាដំណាក់កាលដ៏រសើបបំផុតដែលចាប់ផ្ដើមប្រែប្រួលទាំងរាងកាយនិងអារម្មណ៍ក្នុងចំណោមប្រធានបទជាច្រើនរឿងផ្លូវភេទគឺជាប្រធានបទមួយដែលយុវវ័យចង់ដឹងបំផុតប៉ុន្តែវាក៏ជាប្រធានបទដែលខ្វះខាតការអប់រំត្រឹមត្រូវបំផុតនៅក្នុងសង្គមមួយ យុវវ័យភាគច្រើនទទួលបានចំណេះដឹងរឿងផ្លូវភេទតាមរយៈការសួរបន្តគ្នាឬមើលតាមអ៊ីនធឺណិតដែលគ្មានប្រភពច្បាស់លាស់ជាពិសេសគឺតែងតែទទួលបានព័ត៌មានពីរឿងនេះតាមរយៈមិត្តភ័ក្តិតាមរយៈការស្មានឬតាមរយៈខ្សែភាពយន្តរឿងមនុស្សធំដែលព័ត៌មានទាំងនោះភាគច្រើនគឺខុសពីការពិតទាំងស្រុងការយល់ច្រឡំទាំងនេះហើយដែលនាំឲ្យមានការសម្រេចចិត្តខុសឆ្គងនាំឲ្យមានការមានផ្ទៃពោះទាំងមិនទាន់ត្រៀមខ្លួននិងការឆ្លងជំងឺផ្សេងៗដែលប៉ះពាល់ដល់អនាគត នេះជាហេតុនាំឲ្យមានការយល់ខុសដ៏គ្រោះថ្នាក់ ចំណុចយល់ច្រឡំទី1រួមភេទលើកដំបូងមិនអាចមានផ្ទៃពោះទេ មានមតិជាច្រើននិយាយថារួមភេទលើកដំបូងមិនងាយមានកូនទេព្រោះស្បូនមិនទាន់ស៊ាំនេះជាការយល់ខុសទាំងស្រុងតាមបែបជីវសាស្ត្រការយល់ច្រឡំដ៏គ្រោះថ្នាក់បំផុតនេះយុវវ័យខ្លះជឿថារាងកាយមិនទាន់ស៊ាំឬមិនទាន់អាចបង្កកំណើតបាននៅពេលរួមភេទលើកដំបូងភាពពិតតាមបែបវិទ្យាសាស្ត្រ រាងកាយរបស់មនុស្សស្រីអាចមានផ្ទៃពោះបានភ្លាមភ្លាមៗនៅពេលដែលពួកគេចាប់ផ្ដើមមានរដូវនិងមានការបញ្ចេញពងអូវុលឲ្យតែយុវតីចាប់ផ្ដើមមានរដូវមានន័យថាប្រព័ន្ធបន្តពូជបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការបង្កកំណើតនៅពេលមានជីវិតឈ្មោលចូលទៅដល់ស្បូនវាមិនមានការបែងចែកថាជាលើកដំបូងឬលើកទីប៉ុន្មាននោះទេមេជីវិតឈ្មោលមិនខ្វល់ថា នោះជាលើកដំបូងឬលើកទី100របស់អ្នកឡើយឲ្យតែមានការរួមភេទដោយមិនបានការពារនិងមានមេជីវិតឈ្មោលហែលទៅជួបពងអូវុលការបង្កកំណើតនឹងកើតឡើង100%ផលវិបាកប្រសិនបើយុវតីបន្តជឿលើពាក្យចាំអារាមនេះគឺជាមូលហេតុចម្បងដែលនាំឲ្យយុវតីជាច្រើនត្រូវបោះបង់ការសិក្សាដោយសារការមានផ្ទៃពោះដោយអចេតនាចូលចាំថា កោសិកាមីជីវិតអាចរស់នៅក្នុងស្បូនបានរហូតដល់5ថ្ងៃដូច្នេះហានិភ័យគឺមានជានិច្ចដូច្នេះការការពារតាំងពីលើកដំបូងគឺជាកត្តាចាំបាច់បំផុតប្រសិនបើអ្នកមិនទាន់ចង់ក្លាយជាឪពុកម្ដាយតាំងវ័យក្មេង ចំណុចយល់ច្រឡំទី2វិធីសាស្ត្រដកចេញមុនការបញ្ចេញទឹកកាម និងសារធាតុ pre-cum ការរួមភេទខាងក្រៅឬការដកចេញទាន់ពេល គឺសុវត្ថិភាពយុវជនភាគច្រើនគិតថាឲ្យតែដកចេញទាន់ពេលមុននឹងបញ្ចេញទឹកកាម គឺសុវត្ថិភាព100%ការប្រើវិធីដកចេញមុនពេលបាញ់ទឹកកាម ឬហៅថា withdrawal method ដោយគិតថាវាអាចការពារការមានផ្ទៃពោះបាន ការពិតតាមបែបវិទ្យាសាស្ត្រមុនពេលបុរសបាញ់ទឹកកាម វានឹងមានសារធាតុរាវម្យ៉ាងហៅថា pre-cum ឬទឹកកាមដែលចេញមកមុនគេបង្អស់ក្នុងទឹកកាមមុនគេនេះក៏អាចផ្ទុកមេជីវិតឈ្មោលរាប់ពាន់ក្បាល ដែលមានសមត្ថភាពបង្កកំណើតបានដូចគ្នាលើសពីនេះបុរសភាគច្រើនមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យដកចេញបានទាន់ពេល100%នោះទេ ជាពិសេសនៅពេលដែលពួកគេមានអារម្មណ៍រំភើបខ្លាំងវិធីនេះមានហានិភ័យខ្ពស់បំផុត ក្នុងការមានផ្ទៃពោះក្នុងន័យបច្ចេកទេសនៅពេលមានការកកិតនិងអារម្មណ៍ស្រើបស្រាលរាងកាយបុរសនឹងបញ្ចេញសារធាតុរាវម្យ៉ាងហៅថា pre-cum សារធាតុរាវនេះមានតួនាទីជួយលាងសម្អាតបំពង់នោមប៉ុន្តែវាក៏អាចផ្ទុកមេជីវិតឈ្មោលរាប់ពាន់ក្បាល ដែលមានសុខភាពល្អរាប់ពាន់ក្បាលផងដែរចំពោះបញ្ជាក់តាមបែបវិទ្យាសាស្ត្ររបស់គ្រូពេទ្យជំនាញវិធីសាស្ត្រដកចេញគឺជាវិធីដែលមានប្រសិទ្ធភាពទាបបំផុតនិងងាយបង្កកំហុសបំផុតវាជារឿងពិបាកណាស់ដែលយុវជនម្នាក់អាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានទាំងស្រុងនៅខណៈពេលនោះ ចំណុចយល់ច្រឡំទី3រួមភេទលើកដំបូងស្ត្រីត្រូវតែមានឈាមចេញមកមតិភាគច្រើនតែងយល់ថាការចេញឈាមនៅលើកដំបូងគឺជាសញ្ញានៃភាពបរិសុទ្ធឬដាច់ភ្នាសក្រមុំការយកឈាមមកវាស់ស្ទង់តម្លៃរបស់មនុស្សស្រីគឺជាកំហុសដ៏ធំនៃចំណេះដឹងសុខភាពភាពពិតតាមបែបវិទ្យាសាស្ត្រភ្នាសកញ្ញាឬហៅថាស្ទុះព្រហ្មចារី មិនមែនជាជញ្ជាំងបិទជិតនោះទេ ហើយក៏មិនមែនជាបន្ទះសាច់បិទជិតដូចទ្វារដែរវាគឺជាស្រទាប់សាច់ស្ដើងដែលមានរន្ធស្រាប់សម្រាប់ឈាមរដូវហូរចេញស្ត្រីខ្លះអាចនឹងមិនមានឈាមចេញមកទាល់តែសោះនៅលើកដំបូងតែវាអាចនឹងដាច់រហែកដោយសារតែសកម្មភាពកីឡាការជិះកង់សកម្មភាពប្រចាំថ្ងៃផ្សេងៗឬជួនកាលវាមានភាពយឺតយ៉ាវខ្លាំងដែលមិនងាយដាច់ទោះបីជាឆ្លងកាត់ការរួមភេទក៏មិនដាច់ឬមិនចេញឈាមដែរការយកឈាមមកធ្វើជាខ្នាតវាស់ស្ទង់ភាពបរិសុទ្ធគឺជាការយល់ឃើញខុសដែលបង្កសម្ពាធផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរដល់ស្ត្រីចំពោះផលប៉ះពាល់គឺការជឿខុសលើរឿងនេះនាំឲ្យមានវិបត្តិទំនុកចិត្តរវាងដៃគូនិងបង្កសម្ពាធផ្លូវចិត្តដែលមិនគួរកើតមានចំពោះយុវតី ចំណុចយល់ច្រឡំទី4ការរួមភេទលើកដំបូងត្រូវតែឈឺខ្លាំងយុវតីភាគច្រើនមានការភ័យខ្លាចចំពោះការរួមភេទលើកដំបូងដោយសារតែឮគេនិយាយថាវាឈឺដូចគេចាក់ម្ជុលឬដាច់ហែកសាច់ការពិតតាមបែបវិទ្យាសាស្ត្រការឈឺចាប់ភាគច្រើនកើតឡើងដោយសារភាពតានតឹងផ្លូវចិត្តនិងការខ្វះទឹករំអិលនៅពេលអ្នកភ័យខ្លាចសាច់ដុំទ្វារមាសនិងកន្ត្រាក់បិទចិត្តដែលធ្វើឲ្យមានការកកិតខ្លាំងនិងឈឺចាប់ប៉ុន្តែប្រសិនបើដៃគូទាំងសងខាងមានការត្រៀមខ្លួនការបបរសង្អែលបានត្រឹមត្រូវនិងការមានការយល់ព្រមពេញចិត្តការរួមភេទលើកដំបូងអាចនឹងមិនមានការឈឺចាប់ខ្លាំងដោយការគិតឡើយចំណុចយល់ច្រឡំទី5ការប្រើប្រាស់ស្រោមអនាម័យខុសបច្ចេកទេសយុវវ័យខ្លះគិតថាបើប្រើមួយជាន់ខ្លាចដាច់ប្រើពីរជាន់ទៅឲ្យវាក្រាស់សុវត្ថិភាពជាងដោយសារតែខ្លះភ័យខ្លាចនឹងការដាច់រហែកក៏ប្រើវិធីនេះឬប្រើជ័រផ្លាស្ទិកផ្សេងមកជំនួសការពិតតាមបែបវិទ្យាសាស្ត្រនេះគឺជាកំហុសបច្ចេកទេសដ៏ធំការប្រើស្រោមអនាម័យពីរជាន់លើគ្នានឹងបង្កឲ្យមានការកកិតរវាងជ័រកៅស៊ូនិងជ័រកៅស៊ូដែលធ្វើឲ្យស្រោមទាំងពីរញីនឹងដាច់រហែកបំផុតការប្រើស្រោមអនាម័យពីរជាន់បង្កឲ្យមានការកកិតខ្លាំងដែលធ្វើឲ្យវាងាយនឹងដាច់រហែកជាងការប្រើតែមួយជាន់លើពីនេះការប្រើប្រេងរំអិលដែលមានជាតិប្រេងដូចជាវ៉ាសេលីនឬ lotion ជាមួយស្រោមអនាម័យជ័រកៅស៊ូនឹងធ្វើឲ្យជ័រនោះរលួយនិងថ្លាយភ្លាមភ្លាមវិធីណែនាំពីគ្រូពេទ្យជំនាញដែលត្រឹមត្រូវគឺត្រូវប្រើស្រោមតែមួយជាន់ពិនិត្យកាលបរិច្ឆេទឲ្យច្បាស់លាស់និងប្រើប្រេងរំអិលដែលមានជាតិទឹក water base តែប៉ុណ្ណោះគឺមានសុវត្ថិភាពលើសពី98%ទៅហើយក្នុងការការពារមានផ្ទៃពោះនិងជំងឺឆ្លង ចំណុចយល់ច្រឡំទី6ជំងឺឆ្លងតាមការរួមភេទដែលមើលមិនឃើញយុវវ័យតែងគិតថាឲ្យតែដៃគូមើលទៅស្អាតបាតគ្មានដំបៅគឺគ្មានជំងឺទេជំងឺឆ្លងជាច្រើនដូចជា AIDS ស្វាយនិង HPV មិនបង្ហាញរោគសញ្ញាភ្លាមៗនោះទេវាអាចលាក់ខ្លួនក្នុងរាងកាយរាប់ខែឬរាប់ឆ្នាំការរួមភេទលើកដំបូងដោយមិនការពារអាចបន្សល់ទុកនូវវិបត្តិសារីពេញមួយជីវិតដូច្នេះការប្រើស្រោមអនាម័យគឺជាមិត្តដ៏ល្អបំផុតមិនត្រឹមតែការពារកូនទេតែការពារជីវិតរបស់អ្នកពីមេរោគទាំងនេះសរុបមកការរួមភេទមិនមែនគ្រាន់តែជាការបំពេញចំណង់មួយគ្រានោះទេប៉ុន្តែវាគឺជាទំនួលខុសត្រូវដ៏ធំធេងចំពោះសុខភាពនិងអនាគតប្រសិនបើអ្នកមិនទាន់ត្រៀមខ្លួនក្លាយជាឪពុកម្ដាយឬមិនទាន់អាចទទួលខុសត្រូវលើបញ្ហាសុខភាពបានទេវិធីដែលល្អបំផុតគឺការចេះអត់ធ្មត់ឬការការពារឲ្យបានហត់មុតចត់បំផុតការយល់ដឹងពីពាក្យពិតនិងការការពារខ្លួនគឺជាសញ្ញានៃភាពចាស់ទុំមុននឹងអ្នកសម្រេចចិត្តអ្វីមួយចូលប្រកាសថាអ្នកមានចំណេះដឹងគ្រប់គ្រាន់មានការព្រមព្រៀងពីដៃគូនិងមានទំនួលខុសត្រូវខ្ពស់កុំឲ្យការចង់ដឹងចង់ឃើញមួយគ្រាបំផ្លាញក្តីស្រមៃដែលអ្នកបានសាងមក10 20ឆ្នាំស្រឡាញ់ខ្លួនឯងឲ្យតម្លៃអនាគតខ្លួនឯងប្រសិនបើអ្នកយល់ថាវីដេអូនេះមានប្រយោជន៍ចូលចែករំលែកវាទៅកាន់មិត្តភ័ក្តិរបស់អ្នកដើម្បីជាចំណេះដឹងការពារទាំងអស់គ្នាកុំឲ្យមានការយល់ច្រឡំកុំភ្លេចចុច like comment និងចុច Subscribe ដើម្បីស្វែងរកអំពីចំណេះដឹងអប់រំសុខភាពថ្មីៗជាមួយគ្នាបន្តទៀតសូមអរគុណនិងសូមមានសុខភាពល្អជួបគ្នានៅវីដេអូក្រោយទៀត។